បាទជម្រាបសួរហើយក៏សួស្តីទៅកាន់បងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីគឺថ្ងៃនេះសម្រាប់យកឃ្មុំមួយថ្ងៃដោយសារតែអស់មហូបគ្រួសារអ្នកផ្ទះគាត់អស់មហូបហូបអញ្ចឹងទៅយើងត្រូវទៅបូមស្រះចាប់ត្រីដើម្បីយកមកឲ្យអ្នកផ្ទះហូបបើបងប្អូនដឹងជាក់ស្ដែងហើយសង្គមយើងបច្ចុប្បន្នគឺសង្គ្រាមចេះទៀតសេដ្ឋកិច្ចកាន់តែធ្លាក់អញ្ចឹងអ្វីដែលយើងត្រូវរិះធ្វើបានក៏រិះធ្វើទៅហើយចំណែកឯខ្ញុំឯនេះគឺមានតែការរកត្រី ដើម្បីទៅផ្គត់ផ្គង់គ្រួសារទេដោយសារតែយើងនៅស្រែនៅផ្ទះស្រុកស្រែអញ្ចឹងសម្បូរស្រះគឺគ្រាន់តែស្រះក្រោយផ្ទះគឺចូល2 3កន្លែងដើម្បីយើងជីកទុកគ្រាន់ស្រោចដំណាំស្រោចស្រូវអញ្ចឹងទៅក៏យើងបានមកហូបហូបទៀតផងដែរនោះឯងហើយក៏ស្រះនៅក្រោយផ្ទះហើយនេះគឺជាបឹងសម្រាប់អ្នកភូមិខ្ញុំគេហៅឈុងបងប្អូនហើយខ្ញុំពីក្មេងរស់ទៅដោយសារបឹងឈុងនេះឯងគឺដល់ពេលអត់មកហូបអីមកចាប់តែខ្យងក៏បានហូបហើយក៏ដាក់មងអាបកៃសន្ទូចឃើញថាអត់ខ្វះទេត្រីហូបកាលពីចំនួនមុនសូម្បីតែដើរចាប់ក៏បានដែរបងប្អូននិយាយត្រង់ទៅគឺសម្បូរត្រីមែនតែនដល់ពេលដល់សម័យនេះក៏រៀងខ្សត់តាំងពីមានអាម៉ាស៊ីនឆក់ហើយនឹងអាក្បាលបូមបូមឆក់យកត្រីអាតិចអីគេនោះគឺកុំថាឡើយត្រីស្ទឹងត្រីបឹងគឺឆក់យកទៅអស់ហើយហើយខ្ញុំឆ្នាំនេះក៏ផ្ដាំដល់បងប្អូន យើងថាភាគច្រើនគាត់ chat សួររកត្រីសដាយត្រីធំធំគឺឆ្នាំនេះរកអត់សូវបានទេបងប្អូនមិនដឹងជាមូលហេតុអីទេគឺដោយសារតែគេឆក់គេបូមច្រើនពេកហ្នឹងឯងបានតែអស់ត្រីហើយផ្ដាំដល់ហើយខាងអ្នកគ្រប់គ្រងច្បាប់ខាងពាក់ព័ន្ធផងឲ្យជួយមើលគឺចំណែកនៅស្ទឹងវិញអូយបងប្អូននេះទៅតណាកជួបតណាកជួបតែត្រីខ្ទេចខ្ទីអស់ហើយហើយក៏ហ្នឹងឯងចូលមកដល់សាច់រឿងយើងវិញគឺថាទៅបូមពីថ្ងៃក៏ ខាស់ក៏បានចាប់ត្រីខ្លះខ្លះហើយចំណែកកូនត្រីទូចទូចអូយពីសម្បូរយ៉ាងណាបងប្អូនអើយគឺថាច្រើនមែនតែនត្រីសកាចំណែកត្រីធំដូចខ្ញុំថាហ្នឹងឯងមិនសូវមានទេហើយចំណែកត្រីសកានេះក៏តែឃើញនឹកដល់បងប្អូនយើងកាលពីសង្គ្រាមគឺថាយកទៅជូនពួកគាត់ដែលជាភាសិកក៏មិនដឹងជាល្អប៉ុណ្ណាទេអាត្រីស្រស់ស្រស់ដាក់ធុងទឹកកកទៅដឹកទៅជូនគាត់មិនដឹងជាពួកគាត់សប្បាយចិត្តយ៉ាងណាទេហើយក៏ប្រទេសជាតិសុកប្រទេសជាតិយើងសុកសានត្រានវិញហើយក៏ ប៉ុន្តែយើងបាត់បង់ទឹកដីអស់មួយចំនួនដែរយើងមិនដឹងជាធ្វើម៉េចទេយើងសង្ឃឹមហើយយើងជឿជាក់លើថ្នាក់ដឹកនាំគាត់នឹងមានដំណោះស្រាយវិញហើយក៏នេះត្រីរបស់យើងគឺចាប់តែមួយផ្លែតទេបងប្អូនអើយបានលឹងពី3ពេលត្រូហើយក៏វាច្រើនពេកដឹកបញ្ជូនទៅផ្ទះអត់អស់ក៏យើងផលិតម៉ាស៊ីនទុកចាំស្អែកទៅចាប់ទៀតគេថាវាច្រើនពេកហើយក៏នឹងផលិតម៉ាស៊ីនបង្ហូរទឹកវាដើម្បីឲ្យកុំឲ្យត្រីវាងាប់ ហើយដល់ពេលយប់ឡើងក៏ខ្ញុំនឹងមកដេកជាមមកមើលខ្លាចគេមកលួចឆក់អីចឹងណាបងប្អូនហើយខ្លាចត្រីយើងវាលោតចេញពីស្រះអាប្រភេទត្រីផ្ទុកនេះគឺវាខ្លាំងណាស់លោតស្រះយ៉ាងណាក៏វារនាលចេញអស់ដែរហើយក៏មកចង់រឹងដេកអូយនិយាយពីថា relax fresh យ៉ាងណាបងប្អូនអើយគេថាខានទទួលរសជាតិបែបនេះយូរណាស់មកហើយដល់ពេលទទួលបានចង់រឹងដេកអូយនិយាយពីថាអានក្តីសុកក្តីសុកខ្ញុំគឺបែបនេះឯងនោះឯងហើយក៏ព្រឹកឡើងងើបពីព្រលឹមមកក៏មកអង្គុយបូមស្រះនិយាយបងប្អូនងើបពីព្រលឹមមកលេងទៀបមើលផ្លោកលេងបាត់ផ្លោកជួយភ័យតាតាមពិតវាតិចពេកក៏រួញស្ទាបរត់ឃើញនិយាយលេងទេបងប្អូនកុំប្រកាន់អីនេះក៏ហៅក្មួយមកជួយចាប់គេថាប្រកាត់ភ្លើងអាំងឈីលឈីលផងមុតស្រះហើយចាប់ត្រីផងអូយនិយាយពីថាអែមយ៉ាងណាហើយត្រីផ្ទុកវាមិនសូវសបោទេឆ្នាំនេះដោយសារតែនឹងឯងដូចប្រាប់ពីហើយដើមវីដេអូអញ្ចឹងគឺក៏មានតែតិចតូចហើយបើឆ្នាំមុនមុនគឺត្រីអាកូនត្រីសណ្ដាយបងប្អូនអាគេហៅត្រីត្រីកពឿតអូ20 30ក្បាលមួយក្លាស់គីឡូមួយ1គីឡូយកទៅណាអស់ទេនិយាយពីសម្បូរតែឆ្នាំនេះមាននៅត្រីផ្ទុកទេហេតុអីបានត្រីផ្ទុកវានៅត្រីផ្ទុកប្រភេទត្រីឈ្មោលផុកដល់ពេលគេឆក់អញ្ចឹងទៅវាអត់ចាប់វាបានទេត្រីនេះត្រីខ្លាំងហើយចំណែកអាត្រីអាត្រីកពឿតហ្នឹងគឺវាអត់ចេះឈ្មោលផុកទេអញ្ចឹងវាងាយនឹងចាប់បានងាយនឹងឆក់បានមែនតែនហើយក៏នៅតែត្រីផ្ទុកក៏នោះគ្នាចាប់បានប្រហែលជា20 30ក្បាលមិនច្រើនទេបងប្អូនហើយត្រីតិចតួចទៀតប៉ុន្តែយើងមិនដឹងធ្វើម៉េចទេបើវាអញ្ចឹងហើយក៏យើងបដោយតាមដំណើរដើមតងទៅធ្វើម៉េចបើយើងមិនបានតែដេកចាំដេកយាមណារវល់ការងាររស់ស៊ីលក់ដូររបស់យើងដែរហ្នឹងហើយត្រីយើងក៏ចាប់ហើយហើយក៏យកមកលាងទឹកគេថាបានបន្តិចមួយបងប្អូនត្រីមិនទៅច្រើនអីណាស់ណាឃើញប៉ុណ្្នឹងក៏យើងបានមកផ្គត់ផ្គង់គ្រួសារមួយអាទិត្យទៅ4 5ថ្ងៃដែរគ្រាន់នឹង ហើយទុកឲ្យអ្នកផ្ទះហូបវីដេអូនេះក៏ដល់ទីបញ្ចប់ដែរសូមអរគុណបងប្អូនទាំងអស់គ្នាបើត្រូវការទឹកឃ្មុំអីកុំភ្លេច chat ហើយនឹងតាក់ទងមកខ្ញុំបាទជម្រាបលា។